ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើទឹកសម្រាប់យកទៅប្រឡាក់សាច់ថ្ងៃនេះគឺនេះខ្ញុំធ្វើសាច់ចង្កាក់បងប្អូនអញ្ចឹងក៏ចាធ្វើទឹកសុខហ្នឹងសម្រាប់យកទៅប្រឡាក់សាច់ហ្នឹងហើយក៏ថតបង្ហាញជូនបងប្អូនតាមដងទៅចាក្បួនហ្នឹងគឺនេះខ្ញុំធ្លាប់ផុសជាងមួយឆ្នាំមុនហើយគ្រាន់តែថាលើកនេះនេះខ្ញុំបន្ថែមគ្រឿងផ្សំផ្សេងទៀតណាខ្ញុំច្នៃបន្ថែមគ្រឿងផ្សំមកបងប្អូនអញ្ចឹងរសជាតិវាគឺកាន់តែមានរសជាតិឆ្ងាញ់ចាឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលពីរបៀបធ្វើហើយនឹងគ្រឿងផ្សំសម្រាប់ធ្វើគឺខ្ញុំមានប្រេងខ្យងនឹងចំនួន2ស្លាបព្រាបាយបន្ទាប់មកទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយដូចគ្នាហើយនេះជាសៀងផ្អែមចាខ្ញុំដាក់វា1ស្លាបព្រាបាយប្រេងម្ទេស1ស្លាបព្រាបាយដូចគ្នាម្សៅស៊ុបមាន់1ស្លាបព្រាបាយហើយបន្ទាប់មកខ្ញុំកូរច្របល់ចូលគ្នាឲ្យសព្វទៅហើយនេះខ្ញុំថែមជាមួយនឹងប្រេងឆាបន្តិចទៀតណាបងប្អូនហើយគ្រឿងផ្សំបន្ទាប់នេះគឺខ្ទឹមសគឺបងប្អូនអាចដាក់ទៅតាមចំណូលចំណូលចិត្តណាបន្ទាប់មកខ្ញុំមានផ្លែប៉ោមមួយខ្ញុំហាន់ចាស់កាត់វាដុំដុំបន្ទាប់មកខ្ញុំយកវាទៅកិនឲ្យម៉ត់ចូលគ្នាចាកិនម៉ត់ចូលគ្នាហើយខ្ញុំយកវាទៅលីងនឹងប្រេងតែម្ដងខ្ញុំដាក់ប្រេងចាស់រៀងច្រើនបន្តិចហើយយកខ្ទឹមសហើយនឹងផ្លែប៉ោមហ្នឹងចាមកឆាវាឲ្យឡើងឈ្ងុយប៉ុន្តែកុំឲ្យក្រហមបងប្អូនគ្រាន់តែឲ្យរៀងឈ្ងុយបន្តិចតិចគឺបងប្អូនចាប់ដើមដាក់ម្ទេសកូរ៉េនឹងចានេះខ្ញុំដាក់វា1កូនចានហើយនេះជាម្សៅម្ទេសផ្លោកខ្ញុំដាក់វាប្រហែលជា1ស្លាបព្រាបាយហើយយើងកូរច្របល់គ្រឿងទាំងអស់នឹងឲ្យវាចូលចាចូលគ្នាបន្តិចទើបខ្ញុំថែមស្ករស្ករគឺខ្ញុំប្រើជាមួយនឹងស្ករផែនណាបងប្អូនអាចប្រើស្ករសអីក៏បានដែរចាស្ករផែនហ្នឹងខ្ញុំអត់បានថ្លឹងទេបងប្អូនគឺមានចំនួន1ខ្ញុំយកវាទៅចាបុកឲ្យម៉ត់ណាហើយបន្ទាប់ពីដាក់ស្ករហើយខ្ញុំចាប់ដើមដាក់ទឹកប្រេងខ្យងហើយនឹងទឹកស្អីអីដែលខ្ញុំបានលាយបាញ់ញ៉ោចាគឺចាក់ចូលទៅក្នុងទំលីងហ្នឹងហើយចាក់ហើយគឺខ្ញុំបិទភ្លើងតែម្ដងចាយើងបាច់រំងាស់ហើយណាបងប្អូនហើយខ្ញុំយកវាទៅកិនឲ្យម៉ត់ចាទុកឲ្យត្រជាក់គឺយើងអាចយកទៅប្រឡាក់សាច់បានហើយហើយនៅពេលដែលប្រឡាក់សាច់ចាបងប្អូនគឺបងប្អូនត្រូវបន្ថែមចាឧទាហរណ៍ថាបងប្អូនដាក់វា1ស្លាបព្រាបាយចាដាក់ទឹកនឹង1ស្លាបព្រាបាយបងប្អូនត្រូវប្រើប្រេងខ្យងបន្ថែមនឹង1ស្លាបព្រាបាយដូចគ្នានិយាយទៅពីគ្រូពេទ្យធ្វើនឹងគឺខ្ញុំអត់ដាក់ប្រេងខ្យងឲ្យច្រើនទេប្រេងខ្យងដាក់ប្រេងខ្យងច្រើនគឺនៅពេលដែលយើងលីងទៅគឺវាខាប់បងប្អូនចាវាឡើងកកដុំដុំណានៅពេលដែលយើងកូរជាមួយនឹងខ្ទឹមទៅអញ្ចឹងខ្ញុំដាក់វាតែ2ស្លាបព្រាបាយទេដូច្នេះហើយនៅពេលដែលយើងប្រឡាក់សាច់គឺយើងត្រូវបន្ថែមប្រេងខ្យងហ្នឹងឲ្យស្មើចាចំនួនទឹកសុះហ្នឹងណាឧទាហរណ៍បងប្អូនប្រឡាក់សាច់បងប្អូនដាក់វា2ស្លាបព្រាបាយបងប្អូនត្រូវបន្ថែមប្រេងខ្យងហ្នឹង2ស្លាបព្រាបាយដូចគ្នាចារសជាតិឆ្ងាញ់ណាបងប្អូនអាចសាកល្បងធ្វើបានណាហើយសម្រាប់ធ្វើសាច់ចង្កាក់ហ្នឹងខ្ញុំនឹងចេញវីដេអូនៅពេលក្រោយ